បាទសួស្តីបងប្អូនដែលរៀនជាមួយគ្រូវគ្គទី8សាជាថ្មីបាទនេះជាវីដេអូភាគទី14លើមុខជាឬក៏វិញ្ញាសាគណិតវិទ្យាសម្រាប់ត្រៀមប្រឡងឆមាសលើកទី2បាទត្រៀមណាដល់ភាគទី14បាទដូចដល់ដងដែរគ្រូមិនចាំបាច់និយាយខាងលើទេគ្រូនិយាយខ្លឹមសារតែម្ដងទី1 10ពិន្ទុបាទចូលគូសញ្ញារង្វង់មុខចម្លើយដែលត្រឹមត្រូវបាទ1ការ៉េ ABCD មានអង្កត់ទ្រូងប្រសពគ្នាត្រង់ O គេសួរថាតើត្រិកោណ AOB ជាប្រភេទត្រិកោណអ្វីកត្រិកោណសមបាទតែមិនកែងខត្រិកោណកែងតែមិនសមបាទគូត្រិកោណសមាំងខត្រិកោណកែងសមបាទអញ្ចឹងកខគូខនេះគឺខុសគ្នាទាំងអស់តើមួយណាជាចម្លើយត្រឹមត្រូវឬមិនមានឬមាន2ឥឡូវនេះខ្ញុំចូលដល់ទី2ប្រេឡូក្រាម ABCD ម្ដងទៀតអាមុនការ៉េឥឡូវប្រេឡូក្រាមម្ដង ABCD មាន AB ស្មើនឹង4សង់ទីម៉ែត្រនិង BC ស្មើ7សង់ទីម៉ែត្រតើប្រវែងអង្កត់ទ្រូងរបស់វាតិចជាង1ណាតិចជាង1ណាក3សង់ទីម៉ែត្រខ4សង់ទីម៉ែត្រគ7សង់ទីម៉ែត្រខ11សង់ទីម៉ែត្របាទឥឡូវយើងបន្តមកគូគង10ពិន្ទុលេខ2រំងចូលគូគង A និង B បានចម្លើយត្រឹមត្រូវបាទ A គឺជាតម្រងរូបមន្តបាទកត្តា x + 1កត្តា x ការ៉េ + x + 1បាទចំណុចទី1ចំណុចទី2 x កត្តា x + 1កត្តា x ការ៉េ + x + 1ខុសតែសញ្ញាដកទេឡើងទាំងពីរហ្នឹងណាអឺ + ដកដកទៅ + ប៉ុន្តែទៅនៅ + ដែរ + 1នេះទី3x + 1កត្តា x + 1ទី4 x + 1តែ x + 1ទី5 x + 1តែ x + 1អញ្ចឹងខុសសញ្ញាតិចតិចសម្រាប់ទី3មកទី4ទី5នេះអញ្ចឹងស្រាប់តែយើងពលិតឬក៏យើងគិតអនុវត្តតាមប្រមន្តទៅយើងទទួលបាននៅចម្លើយនៅ b នេះបាទ a គឺ x ការ៉េ + 2x + 1 b គឺ x ការ៉េ + 1 c គឺ x ការ៉េ + 1 d x ការ៉េ + 2x + 1អឺ x + 1 f x + 1ហើយចម្លើយ1ត្រូវអ្វី2 3 4 5នឹងត្រូវនឹងគូរបស់វាមួយណានៅ a b c d e f នេះចូលមករំងទី3បាទ10ពិន្ទុមើលរូបរុគ្គនីតាមសំណួរករណីរូបនីមួយនីមួយដូចខាងក្រោមហ្នឹងណាបាទរូបទី1នេះរូបវាជាប្លេឡូក្រាមបាទ a s t o yតែតរូបកណត្រូបកកំណត់ x ដើម្បីចតកោណ ASTO ជាលេខរូបក្រាមបាទរូបជាលេខរូបក្រាមហើយយើងកំណត់ជាលេខរូបក្រាមបន្តមកតង់ទៀត2រូបខបាទរូបខរូបខនេះរករង្វាស់មុំឬក៏រំលែងមុំ BDC BDC សញ្ញាសួរបាទបើ BCDE ជាលេខរូបក្រាមលេខរូបក្រាមទៀតបាទលេខរូបក្រាមទីខាងលើកំណត់ឲ្យចេញជាលេខរូបក្រាមខាងក្រោមលេខរូបក្រាមស្រាប់បាទចន្លោះតិចសិអសិអបានណាសិគ្រប់ហើយអាចពុះជា2ទូទុបនឹងបានបាទខាងទី4ធំភ័យបន្ទុកច្រើនសរសេរកសោមបច្ចេកណិតចំពោះគុំកតា a គឺស្មើ x ការ៉េ + 8x + 12 b ស្មើនឹង x ការ៉េ + 4x + 4x + 16c ស្មើនឹង x ការ៉េ
14លើ9 y ការ៉េ d ស្មើនឹង x 2 x ដក1លើជាការ៉េដក x បូក1លើជាការ៉េហើយនឹង e x ការ៉េដក2 y ការ៉េ z ដក y ការ៉េដក z បាទនេះដក z ដក y ការ៉េ z ហើយដក z ការ៉េជួបមុនទាំងអស់បាទអា e នឹងជួបមុន d នឹងជួបមុន c នឹងជួបមុន b ក៏ជួបមុនបាទអានេះគឺទូទៅនៅទី5 10បន្ទុកក្រុមហ៊ុនមួយមានបុគ្គលិកនារី2នាក់និងបុរស2នាក់ជារៀងរាល់ឆ្នាំក្រុមហ៊ុននោះតែងតែឲ្យបុគ្គលិកធ្វើការចាប់ឆ្នោតជ្រើសរើស2នាក់ដើរដើម្បីដើរកំសាន្តសំណួរគឺថារកប្របាបដែលចាប់ឆ្នោតបាននារី1នាក់និងបុរស1នាក់បាទប៉ុណ្ណឹងបាទចាប់បុរស2ក្នុងបុរសចាប់នារីក្នុងនារីសរុបមកចាប់នៅក្នុងបុគ្គលិកក្រុមហ៊ុននឹងចំនួន4នាក់ជ្រើសរើសយក2នាក់ទី6 10បន្ទុកសង្ក្រាបនេះសម្រាប់ការបន្ទាត់ D ដែលមានរេងក្រិចស្មើ x ដក2និង D ព្រីម y ក្រិចស្មើ2ដែលជារៀងមិនពេញលេញក្នុងប្លង់កូអូនេតែមួយទី7 15បន្ទុកមាត្រនៃកោណមានរង្វាស់96ផៃសង់ទីម៉ែត្រគីបនិងកម្ពស់មានរង្វាស់8សង់ទីម៉ែត្រផ្ទៃកន្លាខាងមានរង្វាស់60ផៃសង់ទីម៉ែត្រការ៉េកាយគណនេះក៏គណនេះចំណេតនៃកោណខគណនេះផ្ទៃកន្លាសរុបនៃកោណបាទអញ្ចឹងចំណេតកោណរូបមុនឬក៏តាក់ទងនឹងរូបមុនណាតែទីខាងហ៎បាទតែស្គាល់កម្មហ៎កម្មបានកោនេះអត់ទេស្គាល់កពស់ស្គាល់មៀតអញ្ចឹងត្រូវ complete រកកម្មខរូបទីកលាសរុបនៃកោអញ្ចឹងយកលាទីខាងបូកនឹងលាទីបាទតែបាទអត់ស្គាល់កម្មអញ្ចឹងចាំរកកម្មបន្ថែមផងតាមរយៈសមត្ថកម្មដែលគេឲ្យបាទកម្មដែលគេឲ្យគឺប្រើទៅសមត្ថកម្មចឹងរកកម្មឃើញណាចូលមកដល់ទី8បាទទី8តាមម៉េច15បន្ទុក A B C D ជាចតុកោណដែលមានអង្កត់ទ្រូង2កែងគ្នារកចតុកោណមានកត់ទ្រូង2កែងគ្នាមិនប្រកបទេថាវាជាចតុកោណស្មើឬក៏ការ៉េណាយើងគូអង្កត់ទ្រូងកែងគ្នាធម្មតាទេហើយរូបយើងជាចតុកោណជាចតុកោណសាមញ្ញបាទតពីគូមានកត់ទ្រូងកែងគ្នាហើយក៏គិតថាស្មើទៀតណាកុំគួរឲ្យស្មើគូតកែងបានណាបាទហើយមាន3ចំនួន4ចំណុច M N E S ជាចំណុចកដាលរៀងនៃអង្កត់ M គឺកដាល AB N កដាល BC A កដាល CD និង S កដាល DA ក៏ស្រាយព្រោះថាចំណុចទាំង4នៅលើរង្វង់តែមួយបាទចំណុចទាំង4នៅលើរង្វង់តែមួយមានន័យថាចំណុចទាំង4នោះស្ថិតនៅស្មើចម្ងាយនឹងមួយដែលហៅឈ្មោះថាផ្ចិតរង្វង់អញ្ចឹងបាទផ្សាយសាកមើលហើយយើងអុជធ្លាប់បានកែហើយណាអញ្ចឹងសម្រាប់វីដេអូមួយនេះមានតែប៉ុណ្្នឹងទេហើយបងប្អូនមានចម្ងល់ឬក៏មានចម្លែកអាចខមមិនសួរបានសម្រាប់លោកគ្រូចុងក្រោយសូមជូនពួកបងប្អូនប្រឡងចប់គ្រប់គ្រប់គ្នាចំពោះបងប្អូនកិត្តិកម្មរៀនសូត្រហើយចុងក្រោយថ្មីសូមអរគុណសូមជម្រាប